វ៉ាវម្ចាស់មកកត Mi Planet International 2023មកដោយកញ្ញា Rose បងប្អូនជិះទីក្រ وب រ៉បអានពេលព័ន្ធជាមួយនឹងម្ចាស់មកកតត្រូវបានលោកឃើញហើយគឺបានទៅលឺបបွားកញ្ញាដែលមកពីប្រទេសហ្វីលីពីននៅក្នុងឆ្នាំនេះប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ស្រាប់តែមើលមួយផ្លេតដោយជាកញ្ញា Rose ដែលជាតារាសម្ដែងស្រី របបប្រជាតីកម្ពុជាដែលកំពុងតែមានការចាប់អារម្មណ៍នៅមួយរយៈចុងក្រោយនេះនៅក្នុងនោះផងដែរស្របពេលដែលមុខស្រ្តីកញ្ញារស់នោះធ្វើឲ្យแฟนแฟนជាច្រើនបានលើកឡើងចោមចោមថារស់បច្ចុប្បន្ននីស័យមែនជាពិសេសបវរកញ្ញា Miss Planet មុខស្រ្តីក្បេះបတ်តែម្ដងដែលធ្វើឲ្យអ្នកប្រាស្រ័យប្រាស្រ័យបណ្ដាញទំនាក់ទំនងសង្គមជាច្រើនបានលើកឡើងផ្សេងៗគ្នា រហូតមកទល់នឹងពេលបច្ចុប្បន្នការប្រឡងនឹងការប្រកួតប្រជែងនៅក្នុងកម្មវិធី Miss Planet ត្រូវបានបញ្ចប់ទៅដោយរលូនបន្ទាប់ពីរោគឃើញម្ចាស់ម្កត់ហើយយ៉ាងណាក៏ដោយចំពោះម្ចាស់ម្កត់ដ៏ស្រស់ស្អាតដែលនៅក្នុងនោះផងដែរជាពិសេសមុខដោយកញ្ញារ៉ូដែលធ្វើឲ្យแฟนៗអ្នកប្រាស់ប្រាសជាច្រើនបានកត់សរសើរថាកញ្ញារ៉ូពិតជាមាននិស័យមែនដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះការប្រកួតនៅក្នុងកម្មវិធី Miss Planet International 2023បានបញ្ចប់ទៅដោយរលូននិងបានរកឃើញម្ចាស់មកគាត់ហើយដែលជាបបေါ်កញ្ញាតំណាងឲ្យប្រទេសហ្វីលីពីនជាមួយនឹងគ្នានេះផងដែរភាពជោគជ័យរបស់បបေါ်កញ្ញារូបនេះ គឺបັດជាធ្វើឲ្យហ្វែនហ្វែនមានការគ្រប់ត្រនឹងពេញចិត្តទៅលើសមត្ថភាពនិងទេពកោសលរបស់នាងជាខ្លាំងក៏ដោយជារូបសម្រស់របស់នាងស្អាតរបស់នាងដែលបានបង្ហាញនៅលើចាក់ប្រកួតពោពេញដោយភាពជឿជាក់យ៉ាងណាមិនក្រៅទីមានចំណាប់អារម្មណ៍ទៅលើភាពជោគជ័យវាបបល់កញ្ញាម្ចាស់ម꼳ឲ្យនឺគឺបបល់កញ្ញារូបនេះថែមទាំងត្រូវបានអ្នកគ្រប់ត្រយកទុកយកចិត្តទុកដាក់ក្រោយពេលដែលកាត់សម្គាល់ទៅលើរូបភាពមួយសន្លឹក ដែលបានបង្ហាញពីតម្រងមុខដែលមើលទៅស្រដៀងទៅនឹងតារាសម្ដែងស្រីល្បីឈ្មោះរបស់កម្ពុជាដែលឈ្មោះថា Rose ដែលនោះគឺជារូបភាពដែលក compong តែចូលទទួលនៅភាពជោគជ័យនៅលើឆាកប្រកួតនេះផងដែរយ៉ាងណាក៏ដោយជាពិសេសនៅពេលដែលនាងពាក់មកតហើយធ្វើ bmod ធ្វើមុខរឿងញញឹមនោះគឺដោយកញ្ញា Rose បេះបិតដែលធ្វើឲ្យ fan fan នៅក្នុងប្រទេសកម្ពុជាស្មានថាកញ្ញា Rose ជាអ្នកទទួលនៅមកតឆ្នាំនេះ តាមក៉ប៉ាត់មិនមែនទេជាបវរកញ្ញាដែលមកពីប្រទេសហ្វីលីពីនគ្រាន់តែមកគាត់ស្រដៀងគ្នាតែប៉ុណ្ណោះនៅក្នុងនោះផងដែរដំណងជារស់ក៏មាននិស្ស័យជាមួយនឹងរឿងនេះផងដែរបែរជាមានអ្នកដែលមកស្រដៀងនាងមកទទួលនៅភាពជោគជ័យនៅក្នុងកម្មវិធីដ៏ធំមួយនេះដោយចំណោព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like